ប្រជាពលរដ្ឋបានលើកឡើងថាការធ្វើចំណាក់ស្រុកព្រោះតែគ្មានទឹកសម្រាប់បង្កប់បង្កើនផល ខ្លាញ់ពីតុកង្វល់នៅក្នុងវេទិកាផ្សព្វផ្សាយនិងពីគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យដែលបានធ្វើឡើងនៅព្រឹកមិញនេះឯស្លាស្រុកមង្គលបរិយក្រុមប្រជាពលរដ្ឋបានលើកឡើងថាមូលហេតុចម្បងដែលធ្វើឲ្យពួកគាត់ចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃនោះគឺដោយសារតែគ្មានទឹកសម្រាប់បង្កប់បង្កើនផល ដំណាំប្រជាពលរដ្ឋដែលមកពីស្រុកមង្គលបរិយបានថ្លែងថាបច្ចុប្បន្ននេះ ពួកគាត់មិនអាចបង្កបង្កើនផលបាននោះទេដោយសារតែពួកគាត់ត្រូវរំពឹងទៅលើទឹកភ្លៀងតែមួយមុខនោះគឺព្រោះតែប្រឡាយទឹកមួយខ្សែដែលមានប្រវែងប្រមាណជាង7គីឡូម៉ែត្រតភ្ជាប់ពីស្ទឹងបាវែលសម្រាប់ចែកចាយទឹកដល់ឃុំចំនួន6ក្នុងស្រុកមង្គលបរិយត្រូវរីងស្ងួតនិងមិនអាចបង្ហូរទឹកមកបានដោយសារតែមិនមានការស្ដារឡើងវិញ ដូច្នេះហើយទើបធ្វើឲ្យគ្រួសារប្រជាពលរដ្ឋមួយចំនួនធំត្រូវបង្ខំចិត្តធ្វើចំណាក់ស្រុកដើម្បីជីវភាពរស់នៅប្រចាំថ្ងៃចំពោះបញ្ហានេះលោកកូសឹមសេរិតអភិបាលខេត្តបន្ទាយមានជ័យបានចូលរួមក្នុងវេទិកានេះបានថ្លែងថាលោកត្រេកអរពេលដែលបានឮប្រជាពលរដ្ឋលើកឡើងពីបញ្ហាដើម្បីឲ្យអាជ្ញាធរបានដឹងពីការលំបាករបស់បងប្អូន តែយ៉ាងណាក៏ដោយចំពោះបញ្ហាប្រឡាយទឹកនេះលោកបានបញ្ជាក់ថាអាជ្ញាធរមិនបានប្រងើយកន្តើយនោះឡើយគឺអាជ្ញាធរបានដាក់គម្រោងរួចហើយទៅកាន់ក្រសួងធនធានទឹកតែដោយសារតែគម្រោងនោះធំពេលនេះក្រសួងកំពុងតែដាក់ស្នើថាវិការហើយសង្ឃឹមថាមិនយូរនោះទេការស្ដារប្រឡាយនឹងចាប់ផ្ដើមដើម្បីឲ្យប្រជាពលរដ្ឋមានទឹកសម្រាប់បង្កបង្កើនផលកសិកម្មនិងជួយសម្រួលដល់ជីវភាពនិងកាត់បន្ថយការធ្វើចំណាក់ស្រុករបស់បងប្អូនប្រជាពលរដ